សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share របស់ទាំងអស់គ្នា ដើម្បីទទួលបានវីដេអូ ថ្មីៗ ផ្លែកៗជារៀងរាល់ថ្ងៃ ຕົកជន់ຕົក កូនសែងសពម្ដាយទៅតម្កល់ បែត្រូវឈូសមឈូសធ្លាក់ សង្កត់ស្លាប់យ៉ាងអនោយធម៌ ជារឿងគួរឲ្យរន្ធត់តក់ស្លុត និងសង្វែកពន់ពេក ចំពោះគ្រួសារមួយ រស់នៅប្រទេសឥណ្ឌូនេស៊ី អំឡុងពេលពិធីបុណ្យសពម្ដាយបែរជាពិធីនោះបានផ្ដាច់ជីវិតកូនប្រុសមួយរូបបន្ថែមទៀតដោយសារតែការធ្វើប្រហែសការពីពេលថ្មីៗនេះបុរសជនជាតិឥណ្ឌូនេស៊ីម្នាក់បានបាត់បង់ជីវិតដោយសារតែមឈូសសពម្ដាយធ្លាក់ចំពីលើពេញមួយទំហឹងខណៈដែលរូបគាត់និងអ្នកជិតខាងជាច្រើនទៀតបានព្យាយាមសែងមឈូស ទៅតម្កល់នៅទីខ្ពស់ដើម្បីរៀបចំពិធីប្រោះព្រំនៅទីក្រុងម៉ាកាសាកោះសាឡូវាសនេះបើតាមការបញ្ជាក់ឲ្យដឹងរបស់អាញាធរជនរងគ្រោះមានឈ្មោះកុនដូរ៉ូរ៉ាសអាយុ40ឆ្នាំអមជាមួយនឹងបុរសជាច្រើនរូបទៀតបាននាំគ្នាសែងមឈូសឡើងដណ្ដើរ ដាក់កន្លែងតម្កល់សពតែចន្ទដារឫស្សីបានផាយជើងរអិលធ្លាក់អ្នកសែងមកមុនទាំងអស់គ្នារួចមឈូសក៏ធ្លាក់ចុះតាមក្រោយត្រូវក្បាលបុរសជាកូនសពពេញទំហឹងក្រៅកូនអភ័ព្រុកនេះនៅមានមនុស្សមួយចំនួនទៀតបានរងរបួសតែកម្រិតស្រាល អ្នកចូលរួមពិធីដែលនៅឈរមើលគេសែងបានស្ទុះរត់ទៅជួយអ្នកសែងទាំងអស់ដែរហើយជន់រងគ្រោះត្រូវបានគេដឹកទៅកាន់មន្ទីរពេទ្យភ្លាមៗប៉ុន្តែដោយរបួសក្បាលធ្ងន់ធ្ងរពេកដែលបុកទៅនឹងមឈូសដែលធ្លាក់មកពីលើគាត់ក៏បានស្លាប់បាត់បង់ជីវិតនៅតាមផ្លូវតាមការរៀបរាប់របស់ប៉ូលីសអ្នកប្រាប់អ្នកសារព័ត៌មានថា ឧបតិវិរៈហេតុខាងលើកើតឡើងព្រោះតែចន្ទដារឫស្សីដាក់បញ្ឈរមិនបានត្រឹមត្រូវមិនមានអ្នកទុករឺមិនមានកំណត់តម្កល់ណាមួយកាលឲ្យបានហ្នឹងនៅពេលដែលមនុស្សជាច្រើនឡើងទៅដល់ចុងចន្ទដារទោះជាយ៉ាងណាក្រុមគ្រួសារសាច់ញាតិជនរងគ្រោះមិនបានដាក់ពាក្យបណ្ដឹងអ្នករៀបចំពិធីឬអ្នកធ្វើចន្ទដារឡើយ ចុងក្រោយសពលោកសាមែនត្រូវបានគេដាក់នៅទន្ទឹមជាមួយនឹងមឈូសម្ដាយដោយធ្វើឲ្យគ្រប់គ្នាអាណិតអាសូរក្រៃលែងព្រោះបានព្រោះតែបាត់បង់សមាជិកគ្រួសារម្ដងទៅពីរនាក់បាទនេះគឺជាអត្ថបទនេះគឺដកស្រង់ចេញពីគេហទំព័រ Morning Fresh ផងដែរបាទបើសិនជាចង់មើលវីដេអូនិងព័ត៌មានពុស្ដាយើងអាច search នៅក្នុងគេហទំព័រនេះបាន បានផងដែរបាទចំពោះពេលនេះអត្ថបទមួយនេះ Channel Share របស់ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសូមជម្រាបលា